សម្តេចតេជោហ៊ុនសែនជួនប៉ោបងប្អូនខ្មែរចិននិងជនរួមជាតិទាំងអស់បានសប្បាយរីករាយជួបជុំក្រុមគ្រួសារនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនក្រមដំបូលសន្តិភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី23ខែមករាឆ្នាំ2020បានបង្ហោះសារជូនពរដល់បងប្អូនខ្មែរចិននិងជនរួមជាតិទាំងអស់បានសប្បាយរីករាយជួបជុំក្រុមគ្រួសារនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះក្រមដំបូលសន្តិភាពសម្តេចតេជោហ៊ុនសែនក៏បានលើកឡើងថាគណៈពិធីសែនចូលឆ្នាំចិននឹងចូលមកដល់នៅថ្ងៃស្អែកនេះបងប្អូនខ្មែរចិននិងបងប្អូនខ្មែរមួយចំនួនធំនៅទូទាំងប្រទេសក៏បានរៀបចំខ្លួនរួចស្រេចហើយដើម្បីចូលរួមអបអរសាទរនិងសប្បាយរីករាយក្នុងឆ្នាំថ្មីទាំងអស់គ្នាតាមរយៈ Facebook សម្តេចតេជោហ៊ុនសែនបានសរសេរយ៉ាងដូចនេះថាស្របពេលដែលពិធីសែនចូលឆ្នាំចិននឹងចូលមកដល់នៅថ្ងៃស្អែកទី24ខែមករាគឺបងប្អូនខ្មែរចិននិងបងប្អូនខ្មែរមួយចំនួនធំនៅទូទាំងប្រទេសក៏បានរៀបចំខ្លួនរួចស្រេចហើយដើម្បីចូលរួមអបអរសាទរនិងសប្បាយរីករាយក្នុងឆ្នាំថ្មីទាំងអស់គ្នាតាមរយៈពិធីបុណ្យទានម្ដងគឺបានរឹតចំណងមិត្តភាពមេត្រីភាពសាមគ្គីភាពនិងការស្រឡាញ់រាប់អាននិងកាន់តែមានភាពស្និទ្ធស្នាលរវាងជាតិសាសន៍យើងទូទាំងប្រទេសដែលកំពុងរស់នៅសុខដុមក្រោមដំបូលសន្តិភាពជាមួយគ្នាសូមជូនពរបងប្អូនខ្មែរចិននិងជនរួមជាតិទាំងអស់បានសប្បាយរីករាយជួបជុំក្រុមគ្រួសារនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខនេះអរគុណសន្តិភាពសូមជម្រាបថានៅឆ្នាំ2020ថ្ងៃសែនចូលឆ្នាំចិនត្រូវចំថ្ងៃសុក្រ14រោចខែបោះឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី24ខែមករាឆ្នាំ2020សម្រាប់ថ្ងៃបុណ្យចូលឆ្នាំចិនរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី25 26និង27ខែមករាឆ្នាំ2020នេះ